បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំមកសភេសលោកយាយដើម្បីឲ្យឃើញរូបខ្ញុំជាមួយលោកយាយផ្ទាល់ផងពីព្រោះអីថ្ងៃមុនវារៀងកំប្លុកកំប្លែងពេកពុកម៉ែបងប្អូនបាទចង់និយាយថាខ្ញុំក៏នៅលើបន្ទោលោកយាយក៏ធ្វើនៅខាងក្រោមអញ្ចឹងណា ធ្វើដី បាទចូលលទេក៏អត់ទេតកាមេរ៉ាក៏មិនចូលទេតណាក៏មិនចូលអាយ៉ាអញគិតមិនចេះដល់ពេលកាលនេះខ្ញុំអេដមិនមកផ្ទាល់ម្ដងដើម្បីសភាលោកយាយថាមួយថ្ងៃធ្វើបានប្រមាណហើយជាមុខរបរជាប្រចាំថ្ងៃឬក៏មិនមិនណាលោកយាយ ចា បាទបាទហើយជម្រាបសួរពុកម៉ែបងប្អូនម្ដងទៀតទៅដោយសារចង់រ៉ៃរាប់អាคลิปវីដេអូមុនបន្តិចហើយថ្ងៃនេះក៏មកជម្រាបសួរលោកយាយ ចាដៃថ្លៃព្រា បាទបាទខ្ញុំថ្ងៃនេះមក យុវេជាល្អសុខសប្បាយ ទៅណាតង់ស្រែកលោកយាយហ្មងអីហ្មង រស់ហូបចុកបានកើតមាន ដល់មានមួយជនប៉ុន្មានហើយលោកយាយ បញ្ជនពេទ្យ5 85ហើយបាទមិនអត់អត់មានតាយី85មកមែនទេ ពេទ្យ5ហើយនៅតែតបយដេកកំពង់ធំ យ៉ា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  ទៅបយដេកគីក្បាយគឺគេស្វាយអើយកៅអីយកទៅអង្គុយបូច អូ ចាដើរទៅតែខ្លួនទៅកំបិតកំបោចគេកាន់អុយទៅដល់ដប់វិជ្ការទូអុយមកដប់គឺក៏បោចទៅគេគឺគេទៅបោចបាត់បាត់ទៅគឺយើងគឺគេទូអុយបោចមកដប់មកកណែម្នាក់អីគេគឺទៅខាតខាងដើរបោចទៅខ្ញុំក៏ដាក់បោចទៅនោះព្រោះងាយមកវិញគឺគេរីលពេអុយ អូលីជួយលីទៀត គេលីលពេអុយមកវិញដើរតែខ្លួនគេលឹមទៅដោយសារក្មួយ អូ ក្មួយក៏កើតទៅគេសំណោះទៅកម្លាំងនៅមានមុំតែគេទុកបាននេះព្រៃដប់អុយគេនឹមទៅបានសបាយចាក់ សប្បាយ ទៅ ចិត្ត ព្រៃទៅសបាយចិត្តទៅឆ្លាស់ទៅឆ្លាស់ខ្លួនទៅ មានហើយ ទៅក៏អត់ងាយគ្រុនគឺថាគ្រុននេះញឿញឿស្រាប់តែទៅដល់ព្រៃ ជាលេង ជាលេង កុំថាណា ឆ្នាំទិញដាក់ទៅគ្រប់មុខ ណាមទិញទៅទៀតណា ហូបចុកគឺមិនទៅអត់ឃ្លានទេហូបយូរអត់ទៅកណាញ់ទេ អូអឺ ហូ មែន បយកឲ្យបានតែមានកម្លាំងមាន ចង់លោកយាយរស់នៅក្នុងភូមិណាដែរណាថ្ងៃនេះណា លើថ្ងៃរស់នៅភូមិប្រទាជើពីដើមមកចកកណើតមកនៅតែប្រទាជើទេចលៀសទាំងប៉ាល់ពោតប៉ាល់ពោតចលៀសទៅឆ្ងាយបានបានបានទៅទៀតអុយធ្វើបគី បាទអឺលោកយាយអឺមួយថ្ងៃធ្វើបានប្រហែលដែរលោកយាយជីប្រភេទជាលនេះណា ប្រភេទជាលនេះមួយថ្ងៃធ្វើបាន5 អូមួយថ្ងៃបាន ចា 5 ព្រឹកក៏បាននឹងថ្ងៃត្រង់ឡើងបានទន្លើងយប់ អូធ្វើយប់ទៀត ទេដល់ទៅថ្ងៃលិចណា អូបាននេះមើលឃើញច្បាស់ណាពុកម៉ែបងប្អូនមកចូលណាទៅថ្ងៃលេខទៀតអីចូលមួយទៀតនិយាយចូលទាំងអស់នេះនិយាយធ្វើផ្ទាល់ខ្លួនឯងឬក៏ទិញពីបងប្អូនយើងក្នុងភូមិដែរឬក៏យ៉ាងម៉េចដែរ ណែ និយាយ ទិញវិគីអានេះណែអាអីចេះចេះនេះចេះគេចាក់គេគេពុះលពាកយើងណា អូនេះពុកម៉ែបងប្អូននេះ គេពុះលពាកចា នេះទិញពីគេនេះពុកម៉ែបងប្អូនបាទនេះ អានេះទិញវិគីតែទិញវិគីតែប៉ុណ្ណេះអេ អូផឹកនោះធ្វើខ្លួនឯងទាំងអស់ ចាផុតនោះធ្វើតែខ្លួនឯងទាំងអស់ នោះមានខ្លុយមានអីទៀត ចា បងប្អូនណា ក្លុយនោះទិញវិគីមួកនេះធ្វើខ្លួនឯង នេះណាមួអូនោះ នេះមួក ចុក មួកនេះ ទៀត ធ្វើខ្លួនឯង ណាយាយហ៊ីពុកម៉ែបងប្អូនហើយមួលពាក ចាមួកលពាក អើលោកយាយខ្ញុំសុំសួរមួយទៀតថាអឺសិប្បកម្មខ្មែរទាំងអស់ជាលពាកនេះលោកយាយធ្វើបានហ្នឹងយកទៅលក់នៅខាងណាដែរឬក៏មិនដែរលោកយាយ គេមកលើនេះ អូគេ អា លើកនេះ អានេះគេមកលើកនេះ អូ អាកាពេតនេះនេះនេះអាកាពេតធំនេះ កាប៉ែតហាលត្រី គេមកលើកនេះចា អូចង់ប្រភេទណាទៀតលោកយាយ ចាគេធ្វើអុយ ចុះ ធ្វើឲ្យគេរួចអានេះគេមកលើកនេះនេះ ចុះលើថាមានព្រាមានអីមកអីលោកយាយលោកយាយប្រាប់ខ្ញុំហ៎ មកខ្ញុំមក បារាំង ប៉ុន្តែចាដេញជីបារាំងមិនដេញជី កូរ៉េ កូរ៉េមិនដេញជីស្ដុយ ប៉ុន្តែដល់តែមកអូ មកជួនណាក៏20នេះឡានគេឡានអាឡានអាស៊ី អូឡាស៊ី20 20នេះចំណាំបងប្អូន 20នេះក៏ឡាន10ជួនណាក៏ឡាន5ប៉ុន្តែមកទឹកចេះគេមកពីរដង អូមកកតេមកកតេមកមុននេះលោកយាយ ទេមកប្រាប់មុន អូ គេមកប្រាប់មុនប្រាប់មុនឲ្យយើងរៀបចេះឯងរៀប បាទ ចេះរួចគេទិញទៅគេទិញអានេះ ជួយទិញ អានេះចា ចង់យាយ គេទិញអាស្លឹក កាត់លើកដំកើងសិប្បកម្មខ្មែរយើងដែរទាំងធ្វើ ចា ទាំងកាលជួយទិញចុះលោកយាយសុំសួរទៅចុះរោគខាងកើតហ្នឹងមិនដែរលោកយាយរោគ រូបខាងកើតនោះគេសម្រាប់ភ្ញៀវមកហូប អូ គេមកហូបគេហូបណែ កាឡាន ដូងកាឡាន អូ ផ្លែឈើគ្រប់មុខ បាទបាទ ខ្លះណាគេគេទិញមកខ្លួនគេប៉ុន្តែដូងយើងទិញចាំគេ អូ គេគេទេមកមុន បាទបាទចេះចេះតើហើយបងប្អូនបាទ ចានោះគេដុតកលានគេយកមកហូបអានេះ អូបាទ គេចូលហូប បានន័យថាយើងនៅជុំគ្នាទាំងអស់មានជាលពាក់កលានលក់ដូងលួយនៅជុំគ្នាទាំងអស់មែននិយាយ ចាគេគេទិញមិនមិននឿកលានអូនគេទិញមិននឿគេទិញដូងគេទិញផ្លែឈើប៉មអើយណាគេទិញមកគេចេញ អូបាទ ចេញ បាទ ទៅភ្ញៀវគេហូប អូ ភ្ញៀវមាន4 5នាក់ទៅណាភ្ញៀវខ្ញុំច្រើនប៉ុន្តែវាអត់ដែលហូបមើលតែជាក៏ថ មើល ត ជាចង់មើលសិប្បកម្មក៏ ចូលមើលមើលតែជាក៏ថតថតទៅក៏មកសន្ទុះទៅវាថតនេះថតខ្ញុំជួនណាទៅអាភ្ញៀវចេះថតជាមួយទៅជួនណាអត់បាន អត់តោះនិយាយថាយើងអាចស្ដាប់គ្នាបានដែរឬក៏មិននិយាយពេលគិត កាយទី អូមានកាយ model ណា កាយ អូបាទ កាយមកមុន អូកាយមកមុនបាទបាទខ្លៃណា តែទេមកមកពីក្រុមហ៊ុន អូបាទបាទ ប៉ុន្តែបាត់មកនេះបាត់ពីចូលកលមុនចូលឆ្នាំកលមុនចូលឆ្នាំ2ថ្ងៃមក បាទ ដល់នេះពីត្រេមនោះម្នេះអត់ដែលមកម្ដងឃើញអានេះនៅ ឥឡូវបានន័យថាពេលពេលតែថ្ងៃណាភ្ញៀវមកចាំខ្ញុំ admin នឹងនឹងភ្ញៀវមកដិតយករូបភាពពេលភ្ញៀវមកមែនទេយាយម្ដងទៀត ចា បាទភ្ញៀវមកទៅថតចង់ឲ្យពុកម៉ែបងប្អូនទស្សនានៅក្នុង page ថាមានភ្ញៀវមកចេះចេះណាលោកយាយមែនណា ចា បាទ ពេលមកក៏អញជូនដាក់ចេះតាមនេះទេទៅគេគេមើលប្រជុំវិញនេះទៅគេមើលពីនោះពីនោះពីថតពីនោះពីនោះចូលគ្នាច្រើនណាស់ អចុះលោកយាយមាន ខ្ញុំដាក់កៅអីអើយកែកអត់អើយដាក់ទេ មានមានលេខទូរស័ព្ទទំនាក់ទំនងអាចជួយប្រាប់ទៅខាង ខ្ញុំ កាមេរ៉ា មានលេខទូរស័ព្ទតា សូនសូនមកលោកយាយអឺចាំមួយផ្លែបងប្អូនបាទលោកយាយពុកឲ្យយកទូរស័ព្ទលោកយាយគាត់មានបញ្ជន85ឆ្នាំហើយចាំនិយាយថាអូពុកម៉ែបងប្អូនបាទនេះ ឆែកលេខតិចទៅ អើចូលចូលឆែកលេខមួយណាទេលោកយាយឈ នេះ ប់ លេខនេះលេខខ្ញុំ អូនេះ ហាមដល់ លោកយាយនេះ012បងប្អូនបាទ012 74 10គាត់11ម្ដងទៀត012 74 10គាត់11យ៉ាងណានេះទូរស័ព្ទលោកយាយបងប្អូនបាទខ្ញុំចង់ភ្លេចប្រែហើយ ក្មួយគេទិញអើយ អូ អត់ក្មួយគេទិញអើយក្រិនគេតាកតងមក អឺចង់ចេះលោកយាយដល់ពេលលោកយាយបង្ហាញលេខទៅស្រួលបងប្អូនដែលគាត់ចង់ជួយទិញលោកយាយទៅគាត់ទេមកណាមិនមិនទៅស្រួលបានមកទិញលោកយាយផ្ទាល់ចេះណា ចា បាទដល់ពេលខ្ញុំផ្សព្វផ្សាយបង្ហោះទៅមានមានពុកម៉ែបងប្អូនមើលក្នុងបណ្ដាញសង្គមទៅម៉ូម៉ូទឹកដីសៀមរាបអង្គរមកលេងក្នុងកលែនមកហូបនៅភោជនីយដ្ឋានតាមនឹងទៅក៏ទៅទៅជួយទិញអីផ្ទះលោកយាយប៉ុកសិនដែលប្រវត្តិក៏ធ្លាប់ថតចឹងទៅបានបានខ្ញុំចង់បានលេខទូរស័ព្ទដើម្បីបង្ហោះនៅក្នុងនោះទៅបងប្អូនបាទចឹងណា ចា បាទហើយអពេលគេដល់ពេលគេមកគេទេមកមុនតែមែនលោកយាយ គេទេមកមុន អ គេទេមកមុនអោយរៀបចំគេឲ្យក៏ឲ្យទៅណាគេឲ្យនៅត្បាញនេះថ្ងៃដែលគេមក អូបាទបាទបាទ ជួនណាគេប្រាប់ពីថ្ងៃនេះស្អែកគេមកជួនណាគេប្រាប់ពីព្រឹកចេះថ្ងៃពេលម៉ោង4ល្ងាចយើងថ្ងៃថ្ងៃថ្ងៃគេ អូ មក បានបានមួយថ្ងៃមកពីក្រុមមែនលោកយាយ ចា មួយថ្ងៃមកពីក្រុម មកតែមកក្រុមនេះឯងប៉ុន្តែតែក្រុមកលានគេមកមួយថ្ងៃ3ដងក្រុមកលានគេមក មួយថ្ងៃ3ដង ចាប៉ុន្តែគេ អូមានក្រុមខាងកាឡានផ្សេងអញ្ចឹងណា ចា ក្រុមជាលពាក្យផ្សេង ចា អ ទៅបើជុំណាហូបកលានគេហូបហូបគេគេមកមួយជាលនេះ បាទបាទ គេទិញដេល អូចង់និយាយថា ចា ទឹកដៃមិនធម្មតាទេពុកម៉ែបងប្អូនបាទលោកយាយគាត់ចាស់ហើយអាយុ85ឆ្នាំហើយគាត់ធ្វើជាលពាក្យតាំងពីអាយុ13ឆ្នាំបើថានិយាយរឿងទឹកដៃគឺមិនធម្មតាទេតើតែពុកម៉ែបងប្អូនបានមកឃើញផ្ទាល់ភ្នែកដូចប្រវែនអញ្ចេះនេះបានដឹងថាទឹកដៃលោកយាយមិនធម្មតាទេណាពុកម៉ែបងប្អូនបាទ70ឆ្នាំជាងហើយមែនលោកយាយ ចាចិត្តទៅ នៅតែកម្លាំងភិលនៅតែបោយលពាក្យបោយអុយកំពង់ធំបានទៀតពុកម៉ែបងប្អូនបាទ 85ហើយ អូ85 តែធ្វើជាលចិត្ត 70ឆ្នាំជាងហើយបាទអូខេដល់ណាបាទអឺពុកម៉ែបងប្អូនបាទជាចុងក្រោយវីដេអូនេះដែរពូវិនក៏សូមមកពុកម៉ែបងប្អូនជួយ like ជួយ share ជួយ follow page ទាំង page ទាំង TikTok ទាំង Subscribe ក្នុង YouTube បាទហើយអឺហើយកុំភ្លេចជួយ control សិប្បកម្មរបស់ខ្មែរយើងផងពុកម៉ែបងប្អូនបាទហើយបើសិនតែពុកម៉ែបងប្អូនចង់មកផ្ទះលោកយាយផ្ទាល់ពូវិននឹងហៅលេខទូរស័ព្ទម្ដងទៀតមិនម៉ាខ្ញុំដាក់ក្នុង comment បញ្ញហៅសិនទៅ012 74 10កុដ11ពុកម៉ែបងប្អូនមកលេខតំណែងក្នុងលេខលោកយាយផ្ទាល់បដ ாய் បើសិនចង់មកជួយទិញលោកយាយផ្ទាល់ចាំទេមកប្រវែនក៏បានប្រវែននឹងនើមកដល់ផ្ទះលោកយាយបដ ாய் គាត់ថាចង់ឲ្យលោកយាយក៏បានកម្រៃខ្លះ ទៅទៅវត្តទៅធ្វើបុណ្យផ្សេងផ្សេងតែតាមដែលលោកយាយគាត់ចង់និយាយតាមភាសាសាមញ្ញមួយម៉ាត់ទៅមនុស្សរស់មនុស្សរោទៅតើយើងក្រក់មិនរួចបានយើងបានយើងថាมันឈប់ឃ្លានចង់និយាយតែភាសាសាមញ្ញទៅមកបងប្អូនបាទយើងថានិយាយចោះទៅឲ្យកុំភ្លេចជួយគ្រប់ត្រូលរបស់ខ្មែរយើងផងគ្រប់ត្រូលស្នាដៃរបស់លោកយាយមិនចេះណាពុកម៉ែបងប្អូនបាទហើយវីដេអូយើងក៏មានតែប៉ុណ្ណឹងបាទគ្រប់លាអរគុណ។